សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងសៃសខ្ចីវិរៈនិចប្រកាសរោគអ្នកពាក់ស្បែកជើងឲ្យនាងតារាចម្រៀងសៃសខ្ចីវិរៈនិចបច្ចុប្បន្ននាងកំពុងទទួលបានប្រជាប្រិយភាពខ្លាំងដោយរាល់បទចម្រៀងរបស់នាងមានការគាំទ្រច្រើនពីសំណាក់ទស្សនិកជននិងแฟนๆនាងផ្ទាល់តែម្ដងមិនត្រឹមតែមានសម្លេងពីរស់នោះទេតែតារាចម្រៀងរូបនេះក៏មានរូបសម្បត្តិស្រស់ស្អាតទាំងមុខមាត់និងរូបរាងគួរឲ្យទាក់ទាញទៀតផងជាពិសេសមួយរយៈចុងក្រោយនេះវិរៈនិចកាន់តែស្រស់ស្អាតលេចធ្លោជាងមុនបើនិយាយពីស្ទាយតែងខ្លួនវិញនាងក៏ចូលចិត្តស្លៀកពាក់ sexy បង្ហាញសាច់សខ្ចីផងដែរដោយឡែកនៅមុននេះបន្តិចគេឃើញគណនី Facebook របស់តារាស្រីរៀងខ្ពស់សម្រាប់បានរូបនេះបានបង្ហោះរូបថតជាច្រើនដែលបង្ហាញឲ្យឃើញថានាងពិតជាស្រស់ស្អាតខ្លាំងធ្វើឲ្យប្រុសជាច្រើនសម្លឹងមើលស្ទើរតែមិនដាក់ភ្នែកនោះឡើយក្នុងនោះផងដែរវិរៈនិចក៏បានភ្ជាប់ជាមួយនឹងសំណេរហាក់ចង់ស្វែងរកអ្នកឲ្យជួយថាជួយពាក់ស្បែកជើងឲ្យបន្តិចមកក្រាន់តែឃើញសំណេរបែបនេះភ្លាមធ្វើឲ្យប្រុសជាច្រើនបានចូលខមមិនបាទចាំខ្ញុំជួយពាក់ឲ្យអ្នកខ្លះក៏និយាយថាចង់ពាក់ឲ្យអាយដលមួយជីវិតតែម្ដងចាកញ្ញាវិរៈនិញយើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃកាន់តែស្រស់ស្អាតឡើងមិនត្រឹមតែសំឡេងពីរោះនោះទេសម្រស់ក៏ស្រស់ស្អាតខ្លាំងទាំងរាងក៏ស្រឡូនសាច់ក៏សខ្ចីទម្រង់មុខក៏ស័ក្តិសមទៀនធ្វើឲ្យវិរៈនិចកាន់តែលេចធ្លោទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់แฟนជាពិសេសប្រុសសម្លឹងមើលមិនដាក់ភ្នែកនោះឡើយហើយថាតើមានអ្នកណាចង់ពាក់ស្បែកជើងឲ្យវិរៈនិចខ្លះសូមចូលខមមិនម្នាក់មួយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា